សម្រាប់បងប្អូនដែលពេញនិយមពិសាស្រាបៀកម្ពុជាហើយចង់ដឹងថាកំប៉ុងណាដែលត្រូវរង្វាន់អញ្ចឹងខ្ញុំនឹងមកនាំបងប្អូនទាំងអស់គ្នាមើលពីកំប៉ុងស្រាបៀកម្ពុជាដែលត្រូវរង្វាន់ចំពោះកំប៉ុងស្រាបៀដែលត្រូវរង្វាន់ភាគច្រើនគឺកវលរបស់វានេះគឺបែរចំអក្សរ C ហ្នឹងគឺបែរចំអក្សរ C ហ្នឹងអញ្ចឹងពេលបងប្អូនទិញញ៉ាំគឺអាសាមើលអញ្ចឹងទៅអញ្ចឹងឥឡូវខ្ញុំកោះឲ្យមើលហ្មងណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាចាំមើលថាត្រូវមែនដែរឬអត់បាទឥឡូវនេះគឺត្រូវហើយឲ្យតែមានអក្សរអុចអុចគឺត្រូវហើយមានលេខនៅលើកវលអញ្ចឹងណាហើយកោះមើលទាំងអស់គ្នាចាំមើលត្រូវបានកំប៉ុងមកយើងមើលអស់គ្នាបាទនេះគឺត្រូវមែន OK គឺត្រូវពិតមែន។